សួស្តីទាំងអស់គ្នាមកជួបខ្ញុំហើយចាំនៅផ្ទះហើយណាតោះទៅមើលអឺការពាក់ព័ន្ធជាមួយនឹង soulmate អ្នកមួយចំនួនបន្តិចណាហើយបន្តមកទៅចាំខ្ញុំមើលការទូទៅហើយបងប្អូនអរគ្នាអរគុណច្រើនសម្រាប់អ្នកដែលតែងតែគាំទ្រខ្ញុំតាមរយៈ ABA ណាអរគុណច្រើនហើយហ្នឹងហើយបងប្អូនទាំងអស់គ្នាហើយអរគុណសម្រាប់អ្នកដែលតែងតែ share និងចែករំលែក YouTube channel របស់ខ្ញុំបងប្អូនកុំភ្លេចជួយ follow subscribe YouTube channel ថ្មីចាស់ហើយនិង TikTok ថ្មីរបស់ខ្ញុំផងហើយ Facebook ថ្មីរបស់ខ្ញុំក៏មានដែរនៅពេលដែលមានបញ្ហាខ្ញុំចេះតែបង្កើតវាទុកទៅដល់ពេលមានបញ្ហាមួយគឺយើងមានមួយទៀតតែម្ដងណាតោះទៅមើលទាំងអស់គ្នាថាតើ soulmate របស់អ្នកទាំងអស់គ្នាជាមនុស្សបែបណាហើយអារម្មណ៍របស់គេបែបណាចំពោះអ្នកទាំងអស់គ្នានៅពេលនេះណាមានអ្វីដែលត្រូវដឹងលើជាសាររបស់គេសម្រាប់អ្នកមួយចំនួនដែរឬអត់ខ្ញុំឃើញថាមួយរយៈនេះគ្នាយើងមួយចំនួនគឺឲ្យសម្រាប់ soulmate វិញគឺអ្នកទាំងអស់គ្នាមនុស្សម្នាក់ហ្នឹងគឺចូលចិត្តភាពរីករាយហើយអ្វីដែលសំខាន់ណាបើកមកពឹបនេះគឺក្តីស្រឡាញ់ពេញបិទតែម្ដងគឺសុភមង្គលខ្លាំងខ្ញុំឃើញនៅក្នុងនេះវាពាក់ព័ន្ធជាមួយនឹងតារាកធាតុទឹក Cancer, Scorpio, Pisces ឬក៏អ្នកទាំងអស់គ្នាមួយចំនួននឹងគេហ្នឹងគឺមានធាតុទឹកក្នុងខ្លួន Wow, The Devil នេះទាំងពីរអម្នាក់នឹងដូចជាបានផ្សារភ្ជាប់ចំណងមួយចំនួនជាមួយអ្នកទាំងអស់គ្នាតាំងពីយូរលង់ណាស់មកហើយព្រោះអីនៅក្នុងនេះវាមានចំណងមួយដែលចងភ្ជាប់គេព្រោះអីវាបង្ហាញពាក់ព័ន្ធជាមួយនឹងអារម្មណ៍ពុះកជ្រោណាដែលគេចង់ស្ទុះមកប៉ុន្តែវាដូចជាជាប់ណាមានអ្វីមួយជារនាំងជាឧបសគ្គពិសេសគឺបើសិនជារវាងអ្នកទាំងពីរខ្ញុំឃើញនៅក្នុងនេះគឺពាក់ព័ន្ធជាមួយនឹងនេះតារានិករធាតុទឹកច្រើនធាតុទឹកណានៅក្នុងនេះធាតុទឹកធាតុដីហើយក៏មានធាតុឈើដែរនិយាយរួមគឺ Aries, Leo, Sagittarius ធាតុភ្លើងហើយនឹង Taurus ធាតុដីណាធាតុភ្លើងធាតុដីហើយអ្វីដែលសំខាន់គឺវារបៀបថាព្យាយាមនៅលើចំហរបស់ខ្លួនឯងពិសេសគឺពាក់ព័ន្ធជាមួយនឹងមនុស្សម្នាក់ហ្នឹងណាគឺវាដូចជាមានខ្សែអ្វីមួយចងភ្ជាប់ជាមួយនឹងអ្នកទាំងអស់គ្នាមកពីនេះនៅក្នុងនេះគឺវាមានចងភ្ជាប់ជាមួយច្រវាក់បានន័យថាចិត្តនិងបេះដូងបានចងភ្ជាប់រួចហើយគ្រាន់ថាដល់ពេលវេលាដែលនឹងត្រូវដោះលែងអាចថាណាគឺគេចង់ឈ្មោះមកណានៅឈ្មោះមកនៅក្នុងនេះគឺពាក់ព័ន្ធជាមួយនឹងដំណើរនៃការចាប់ផ្ដើមចាក់ចេញមករបស់គេអ្វីដែលសំខាន់នោះគឺពាក់ព័ន្ធជាមួយនឹងមនុស្សម្នាក់ហ្នឹងគឺជាមនុស្សម្នាក់ដែលជឿមានជំនឿហើយមានភាពជឿជាក់អ្វីដែលសំខាន់គឺគេច្បាស់លាស់ក្នុងខ្លួនរបស់គេណាដោយសារអីហេតុបានខ្ញុំថាច្បាស់លាស់ដោយសារមនុស្សម្នាក់ហ្នឹងគឺជាមនុស្សម្នាក់ពោពេញទៅដោយក្តីស្រឡាញ់នេះនៅក្នុងនេះវាមានក្តីស្រឡាញ់ពោពេញបើកកាតមកពឹបគឺក្តីស្រឡាញ់ពេញតែម្ដងណាគឺឋានពាក់ព័ន្ធជាមួយនឹង